គាត់ឲ្យយើងដឹងពីកលិនៃការសិក្សាហើយប្រាប់យើងនៅចំណេះយើងខ្វះខាត បើតែវាមានរយៈពេលខ្លីសម្រាប់ខ្ញុំប៉ុន្តែការរីកចម្រើននៃការសិក្សារបស់ខ្ញុំគឺមានផលច្រើនមែនទែនគឺទី1គឺខ្ញុំអាចនិយាយភាសាចិនបានច្បាស់ជាងមុនទី2ការស្ដាប់របស់ខ្ញុំកាន់តែល្អហើយចំណុចទាំងពីរនេះដែរគឺដោយសារតែលោកគ្រូអ្នកគ្រូនៅទីនេះគាត់មានបទពិសោធន៍ខ្ពស់ពីយល់ខ្ញុំឆាប់យល់ហើយរៀនមួយគាត់ឆាប់ចេះហើយគាត់ឲ្យយើងដឹងពីកលិនៃការសិក្សាហើយប្រាប់យើងនៅចំណេះយើងខ្វះខាត កុំភ្លេចណាសិក្សាភាសាចិននៅមជ្ឈមណ្ឌលភាសា Aii សាខាតកៅជាមួយយើងខ្ញុំទាំងអស់គ្នា